នសូមជម្រាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីគន្លឹះថែរក្សាស្បែកឲ្យសខ្ចីមាត់រលោងនិងបំបត្តិស្នាមដោយប្រើក្នុងរយៈពេលខ្លីប្រសិនបើមានចំណាប់អារម្មណ៍សូមទស្សនារហូតដល់ចប់ប្រាប់បានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺថ្នាំដុសធ្មេញដែលជួយឲ្យធ្មេញសកន្លះស្លាបព្រាបាយបងប្អូនអាចប្រើថ្នាំដុសធ្មេញប្រភេទផ្សេងទៀតដែលបងប្អូនមានគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺសាប៊ូកក់សក់ចំនួន1កញ្ចប់ឬ1ស្លាបព្រាបាយបន្ទាប់មកសម្ដាក់កាហ្វេចំនួន2ស្លាបព្រាបាយរូបមន្តនេះនឹងជួយបំបត្តិស្បែកដែលខ្មៅដោយសារពន្លឺព្រះអាទិត្យស្នាមផ្សេងៗនិងធ្វើឲ្យស្បែករបស់បងប្អូនសភ្លឺថ្លាបានយ៉ាងមានប្រសិទ្ធភាពបន្ទាប់មកសម្ដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយរួចហើយសម្ដាក់ស្ករសចំនួន3ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អស្ក្រាបធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមម៉ាស្សាថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតប្រហែល2ទៅ3នាទីរួចហើយទុកចោល10ទៅ15នាទីទៀតបន្ទាប់មកម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញកុំភ្លេចលាបឡេដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយតែបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសភ្លឺថ្លានិងមាត់រលោងបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតាមតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ